បាទតទៅនឹងគណៈបកប្រឆាំងវិញប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីអំពាវនាវដល់កសិករខ្មែរទាំងអស់ឲ្យងើបឈរឡើងដោះដូរមេដឹកនាំរបបក្រុងភ្នំពេញដើម្បីរំដោះខ្លួនចេញពីការជំពាក់បំណុលធនាគារឬមីក្រូហិរញ្ញវត្ថុដោយសារតែរបបនេះมันអាចជួយជីវភាពកសិករឲ្យល្អប្រសើរឡើងនោះឡើយបាទអ្នកវិភាគបញ្ហាសង្គមគាំទ្រការអំពាវនាវនេះហើយថានឹងមានការចូលរួមពីប្រជាពលរដ្ឋពីគ្រប់មជ្ឈដ្ឋានប្រសិនបើក្រុមមេដឹកនាំគណៈបកប្រឆាំងចេញមុខជាគំរូដឹកនាំការតវ៉ាទាមទារដោយសន្តិវិធីនិងតាមបែបលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានោះបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះលោកសំរងសីលើកឡើងថាប្រជារាស្ត្រខ្មែរភាគច្រើនជាកសិករជំពាក់បំណុលគេច្រើនមិនអាចដោះខ្លួនរួចទេគឺដោយសារតែមេដឹកនាំរបបលហ៊ុនសែនគ្មានសមត្ថភាពរកទីផ្សារឲ្យកសិករនិងមិនអាចគ្រប់គ្រងតម្លៃចំណេញនៅលើទីផ្សារបានលោកសំរងសីហៅលោកហ៊ុនសែនថាជាមេដឹកនាំសម្រាប់មុខរបរកសិកម្មរបស់ប្រទេសខ្មែរដោយបើកដៃឲ្យឈ្មោះមកពីប្រទេសជិតខាងកំណត់តម្លៃជ្រៅអង្គរសណ្ដែកនិងដំឡូងតាមតែអំពើចិត្តប្រធានស្ដីទីគណៈបកប្រឆាំងរូបនេះយល់ថាលោកហ៊ុនសែនគួរយកប្រាក់ដល់របបរបស់ខ្លួនខ្ចីពីចិនរាប់ពាន់លានដុល្លារមកសងបំណុលចំនួនប្រទេសខ្មែរជាពិសេសកសិករក្រីក្រដែលកំពុងតែជួបបញ្ហាលោកអំពាវនាវឲ្យកសិករទាំងអស់ងើបឈរឡើងដើម្បីជួយដោះរបបឯកបកនេះចេញបងប្អូនយើងដូចប្រជារាស្ត្រក្នុងប្រវត្តិសាស្ត្របើប្រមូលឲ្យធ្វើអីមួយឲ្យប៉ះបោលរឿងអីដែលឧត្តមគតិគុំពោះខ្លះទៅខ្លះទឹកសិនប៉ុន្តែបើអ្វីដែលប៉ះពាល់ដល់ជីវិតជីវភាពអាយុជីវិតខ្លួនឯងហ្នឹងនៅតែបងប្អូនបានការងារធ្វើរក្សាការងារធ្វើបានប្រាក់ខែបានដីធ្លីមកវិញបានទីផ្សារលក់ផលដំណាំបានតម្លៃខ្ពស់ហើយអាបំណុលដែលគេបង្ខំឲ្យយើងទៅខ្ចីលុយពីគេឆាចោលបំណុលហ្នឹងរួចខ្លួនពេលហ្នឹងងើបតែបងប្អូនឆារបស់ខ្លួនតែទៅដែរការលើកឡើងរបស់លោកសំរងសីនេះបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងកសិកម្មបានអំពាវនាវឲ្យប្រទេសជិតខាងជួយទិញកសិផលរបស់កម្ពុជាពិសេសប្រទេសវៀតណាមដល់ការអំពាវនាវនេះក្រោយពីសហភាពអឺរ៉ុបបានយកពន្ធអង្គររបស់កម្ពុជានាំចេញទៅលក់នៅទីផ្សារអឺរ៉ុបនោះបន្ថែមពីនេះកាលពីថ្ងៃទី17មករាក្រសួងពាណិជ្ជកម្មបានចាត់ទុកការយកពន្ធអង្គររបស់អឺរ៉ុបថាមិនបានឆ្លងបញ្ចាំងទាំងស្រុងទៅលើលទ្ធភាពច្បាប់ពាណិជ្ជកម្មអន្តរជាតិបរិស្ថានបច្ចេកទេសនិងសច្ចភាពនោះទេលើពីនេះទៀតវិធានការនេះមានឥទ្ធិពលដល់ហូតចំណូលកសិករក្រីក្ររបស់កម្ពុជានិងជាអាវុធធ្វើឃាតជីវភាពកសិករដែលកំពុងជាប់បំណុលជាមួយស្ថាប័នអន្តរជាតិដល់ប្រាក់កម្ចីចាត់តោងនឹងបញ្ហានេះដែរលោកហ៊ុនសែនកន្លងមកបានទម្លាក់កំហុសទៅលើបកប្រឆាំងទៅវិញហើយលោកថែមទាំងប្រមានបកប្រឆាំងថាបើសិនជាសហភាពអឺរ៉ុបដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាមកនោះលោកនឹងកំទេចបកប្រឆាំងនិងមិនអត់អន់ឲ្យឡើយការប្រមានរបស់លោកហ៊ុនសែននេះនៅស្របពេលសហភាពអឺរ៉ុបកំពុងតែដំណើរការនីតិវិធីលើការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាបន្ថែមទៀតសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺជាទីផ្សារពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាសម្រាប់នាំចេញផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបដូចជាសម្លៀកបំពាក់ស្បែកជើងផលិតផលធ្វើពីស្បែកផ្លាស្ទិកម្ហូបអាហារនិងផលិតផលកសិកម្មជាដើមសហរដ្ឋអាមេរិកបានផ្តល់ការអនុគ្រោះពន្ធដល់កម្ពុជាតាមរយៈប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP តាំងពីឆ្នាំ1997មកកម្ពុជាទទួលបានការមិនយកពន្ធសរុបតម្លៃ400លានដុល្លារពីសហរដ្ឋអាមេរិកតាមរយៈការអនុគ្រោះពន្ធនេះចំណែកឯសហភាពអឺរ៉ុបវិញក៏ផ្តល់ការអនុគ្រោះពន្ធតាមរយៈកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធឬហាកាត់ថា EBA នេះតាំងពីឆ្នាំ2012មកហើយក្នុងមួយឆ្នាំកម្ពុជាទទួលបានការមិនយកពន្ធសរុបតម្លៃជិត700លានដុល្លារអាមេរិកពីសហភាពអឺរ៉ុប
និវិធពីបញ្ហាសង្គមនិងនយោបាយលោកកំសុកយល់ថាការលើកឡើងរបស់លោកសំរងសីគឺជារឿងពិតដែលកំពុងតែកើតមាននៅក្នុងសង្គមខ្មែរនិវិធរូបនេះយល់ថាបើសិនជាលោកសំរងសីវិលចូលស្រុកវិញនោះជាក្តីសង្ឃឹមដល់ប្រជាខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរលោកកំសុកសង្កេតឃើញថារាល់បដកម្មដឹកនាំដោយលោកសំរងសីកន្លងមកមិនថានៅឆ្នាំ98ឬឆ្នាំ2013-14នោះទេគឺតែងតែមានកម្លាំងមហាជនជាច្រើនទាំងនៅទីក្រុងនិងមកពីតាមជនបទស្ថានភាពដែលលោកហ៊ុនសែនកំពុងតែរងសម្ពាធខ្លាំងពីអន្តរជាតិហើយស្ថានភាពដែលលោកហ៊ុនសែនរកច្រកមិនឃើញនៅក្នុងការដោះស្រាយបញ្ហាអំណាចរបស់ខ្លួនទាំងស្ថានភាពជាក់ស្ដែងដែលពលរដ្ឋកំពុងតែពុះកញ្ជ្រោលចង់ឲ្យមានការផ្លាស់ប្ដូរនឹងដូច្នេះក្រុមលោកសំរងស៊ីត្រូវវែកយុទ្ធសាស្ត្រដើម្បីបើកផ្លូវយ៉ាងណានាំចលនារបៀបនៃការតវ៉ាបែបប្រជាធិបតេយ្យរបស់ពលរដ្ឋចង់មានការផ្លាស់ប្ដូរនឹងងើបឡើងបានទើបជាការជោគជ័យមិនមែនត្រឹមតែជាការអំពាវនាវទេនេះវិភាគថានៅក្នុងសង្គមណាក៏ដោយដែលមានការញោមញីគឺមានតែការងើបឡើងពីប្រជាពលរដ្ឋក្នុងសង្គមនោះទើបអាចផ្លាស់ប្ដូររបបគ្រប់គ្រងប្រទេសនោះបានចំពោះកម្ពុជាវិញនិវិធថាអ្វីៗដែលអន្តរជាតិអាចជួយបានគឺដាក់សម្ពាធផ្នែកពាណិជ្ជកម្មឬសេដ្ឋកិច្ចទៅលើរបបឯកបកលហ៊ុនសែនប៉ុន្តែអ្វីដែលសំខាន់ជាងនេះគឺការងើបឈរឡើងរបស់ពលរដ្ឋខ្មែរដែលជាម្ចាស់ប្រទេសត្រូវតែដើរជួរមុខដោយមានក្បាលម៉ាស៊ីនដឹកនាំចលនានេះឲ្យបានច្បាស់លាស់តាមបែបប្រជាធិបតេយ្យគិតត្រឹមចុងឆ្នាំ2018កម្ពុជាជំពាក់បំណុលចិនជាង4000លានដុល្លារក្នុងចំណោមបំណុលបរទេសសរុបជាង9000លានដុល្លារអាមេរិកស្ថាប័នអន្តរជាតិនិងអ្នកតាមដានសង្គមអះអាងថាកម្ពុជានឹងធ្លាក់ចូលក្នុងអន្ទាក់បំណុលចិនតាមរយៈជំនួយនិងកម្ចីដ៏ច្រើនសន្ធឹកសន្ធាប់ហើយនឹងការបែបនេះនឹងមិនអាចធ្វើឲ្យកម្ពុជាមានឯករាជ្យភាពលើវិស័យសេដ្ឋកិច្ចនិងនយោបាយបានដោយខ្លួនឯងឡើយហើយបរិបទខ្មែរនឹងកាន់តែធ្លាក់ខ្លួនក្រីក្រកាន់តែខ្លាំងនិងជំពាក់បំណុលគេកាន់តែច្រើនខ្ញុំទីនសាការីយ៉ាអេស៊ីសរ៉ៃប្រធានាធិបតី Washington